ទៅហើយមួយក្បាលទាត់ស្ដាមបាទប្រិយមិត្តទស្សនិកជននេះការប្រកួតគឺបានចាប់ផ្ដើមហើយបាល់ខែចេញពីជើងរបស់ក្រុមកំភ្លឹងធំអាសណលបាទជាមួយនឹងឯកសន្តានក្នុងដីរបស់ខ្លួនបើកឆាកធ្លាក់ទៅដល់ជើងរបស់សាកាកាត់ចូលអាយយមកភ្លាមមានឱកាសផ្លែតតែម្ដងបាទលើកមកហើយពីកំភ្លឹងធំអាសណលមួយក្បាលចូល1-0បាត់ទៅហើយ ជ្រុងជាលើកដំបូងរបស់អាសណលក៏បង្កើតឲ្យមានគ្រាប់បាល់ការនាំមុខទៅលើតោខៀវឆេលស៊ីក្តៅក្តៅទាំងព្រលឹមតែម្ដងបាទត្រឹមតែ7នាទីប៉ុណ្ណោះនៅក្នុងវគ្គទី1យើងមកទស្សនារូបភាពសារជាថ្មីបាទត្រង់ចំណុចនេះបាទបាល់នេះយ៉ាងម៉េចទៅមើលមិនទាន់មើលអត់ទាន់បាទមើលម្ដងទៀតបាទអូយមួយក្បាលនេះបាទគឺល្អខ្លាំងមែនទែនចំហចង់អោសាយដែរបាទសម្រាប់វីទ័រយូកូរ៉េសប៉ុន្តែគាត់អត់មានកាយវិការអីលេងទេអ្នកចាំទីចេញទៅផុតហើយបាទកន្លែងនេះប្រិមិត្តយើងបាទគឺវីទ័រយូកូរ៉េសគាត់ថយគាត់អត់លេងបាល់នឹងទេអញ្ចឹងហើយបាល់នេះគឺអត់មានអោសាយអីទេបាទគឺចូលតែម្ដងប្រិមិត្តយើងទាំងអស់គ្នាបាទស្រូកន្លែងនេះចាក់ចូលក្នុង clear ទេអូ2-0វីទ័រយូកូរ៉េសលឿនជាងវគ្គទី1ទៅទៀតអឺវគ្គទី1 7នាទីទើបឃ្លីមកគ្រាប់វគ្គទី2នេះអាសនលប្រើពេលត្រឹមតែ4នាទីប៉ុណ្ណោះមកគឺក្នុងនាទីទី49យើងមកទស្សនារូបភាពសារជាថ្មីបាទប្រិយមិត្តយើងការគប់បាល់ទូនេះកាក់យូរ៉ូឡាលុតតាមហិតផ្សែងពីខាងក្រោយកឹបហើយក៏ញាក់អានេះបាទហ្សាកាគាត់ស្រូមកបាល់នេះគឺមិនអោសាយទេប្រិយមិត្តយើងទាំងអស់គ្នាញ៉ារូបភាពបាទដ៏ល្អរបស់ការស៊ុតពីសំណាក់កីឡាករយូកូរ៉េសទៅកាន់ fan របស់អាសនលពេលព្រឹកផងចូលទេណេតូណេតូលើកក្រោះចូលទុកបាល់មួយកាដាឆូលគោលបានមកគ្របត្រឡប់មកវិញហើយអាឡិចចាន់ត្រូកាដាឆូជាអ្នកសិតបំប៉ោងនឹងសម្លាញ់ទីអាសនលនេះគេថាអាកាសក្អូននេះមានតែមួយលើកហ្នឹងទេហើយគេក៏សុទ្ធបំប៉ោងសម្លាញ់ទីតែម្ដងចឹងផ្ញើរូបភាពគ្រាប់បាល់ពីការសុទ្ធរបស់ហ្គាណាឆូមួយនេះជូនប្រិយមិត្តរបស់ Chelsea វិញម្ដងមុននេះផ្ញើឲ្យប្រិយមិត្តរបស់ Arsenal រួចហើយបាទនេះទស្សនារូបភាពលើកទៅបាទដកទ្រូងមួយហើយក៏ទាត់យកតែម្ដងប្រិយមិត្តយើងចូលប្រឡោះជើងគេប៉ារីសាបាឡាកាម្ដងទៀតប្រិយមិត្តណែបាទដាក់ជើងលឿនដែរប៉ុន្តែដាក់នៅតែមិនទាន់ពីការស៊ុតដ៏ល្អរបស់ហ្គាណាឆូបាទគ្រាប់ពេជ្របាទរបស់លោករ៉ូសិននីលៀមរ៉ូសិននីនេះទស្សនារូបភាពបាទស្រូចូលក្នុងឱកាសរបស់អាសនលទាញទាត់ឆ្វេងទេឆ្វេងចូល3-1អាសនលបន្ថែមគ្រាប់បាល់ទៀតហើយគម្លាតនៅតែ2គ្រាប់ដដែលមកជាមួយនឹងក្រុមម្ចាស់ផ្ទះ Chelsea យើងមកទស្សនារូបភាពសារជាថ្មីបាទនេះយើងមកទស្សនាបាទបញ្ជូនចូលទុកបាល់មួយពីយូក្រេសកវៀម៉ាទីនស៊ូប៊ីមេឌីញាក់ផុតមួយផុតពីរទះឆ្វេងកោងចូលបាទផ្ញើរូបភាពដ៏ស្រស់ស្អាតនេះទៅកាន់អ្នកទស្សនា highlight ពេលព្រឹកផងនេះបងប្អូនហើយទៅហើយមួយក្បាលទាត់ស្ដាមចូលយ៉ាណាឆូល្អម្ល៉េះថ្ងៃនេះម៉ាំងផ្លឹបម៉ាំងផ្លឹបតែម្ដងបាទ2-3ហ្គានីឆូរត់តាមពីក្រោយអាសនលបន្ថែមទៀតហើយយើងមកទស្សនារូបភាពការលើកបាល់ចេញពីជ្រុងដោយណេតូតែតមកក្បាលនេះទៅកាប់ចានយកតែម្ដងប្រិយមិត្តយើងគ្នាព្យាយាមតែតឃ្លៀដែរប៉ុន្តែតែតមិនត្រូវគេប៉ាតវ៉ាអីមិនមិនបាទនេះទស្សនារូបភាពបាទតវ៉ាអីដួលតែខ្លួនឯងហ្នឹងឲ្យតវ៉ាស្អីចង់ចង់និយាយថាគេរំខានឲ្យគាត់ដួលគាត់លួទៅគាត់ដួលតែខ្លួនឯងនេះមកជើងឡើយនេះបាទព្យាយាមតែតដែរបាទពីរនាក់ប្រិយមិត្តយើងវីលៀមសាលីបាជាមួយនឹងព្រះវីមេខេសក្នុងការឃ្លៀបាល់នេះប៉ុន្តែតែតអត់ត្រូវទាំងពីរញ៉ារូបភាពការតែតដ៏ទាត់ដ៏ស្រស់ស្អាតរបស់រ៉ានីឆូទៅឲ្យប្រិយមិត្តរបស់ Chelsea ពុកក្រៅផងមើល highlight បាទប្រិយមិត្តកន្លែងមកការប្រកួតរបស់យើងវិញនេះគឺថាបានបញ្ចប់ហើយលទ្ធផលជាផ្លូវការបាទ95នាទីបាទគឺអាសនលបានឈ្នះទៅលើក្រុមបាទភ្ញៀវអធិស្ឋានម្ចាស់ផ្ទះ តោ Q Chelsea ដោយលទ្ធផល3-2តែ3គ្រាប់នេះគឺរកបានដោយ Victor Gyökeres បាទ Martin Zubimendi និងកីឡាករបៀនយ៉ាមីនវ៉ៃហើយពីរគ្រាប់របស់ Chelsea គឺ Alejandro Garnacho ទាំងពីរគ្រាប់តែម្ដងខ្ញុំធ្វើបានល្អណាស់ប្រិយមិត្តយើងបាទសម្រាប់ Arsenal ហើយ Chelsea ក៏សរសើរដែរធ្វើបានល្អដែរអរគុណប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់ការចំណាយពេលវេលាដើម្បីបាយតាមទស្សនាការផ្សាយតាំងពីដើមដល់ចប់សម្រាប់វីដេអូសម្រាប់ការអធិប្បាយបាទលើលោកបាកាកូតត្រង់ចំណុចណាមួយ។